សូមស្វាគមន៍បងប្អូនជាថ្មីម្ដងទៀតមកកាន់ Channel រំលែកចំណេះដឹងរបស់ខ្ញុំបាទថ្ងៃនេះយើងនឹងសិក្សាអំពីខេត្តទាំង5នៅប្រទេសកម្ពុជាដែលមានចំនួនប្រជាជនច្រើនជាងគេដើម្បីទទួលបានចំណេះដឹងនិងវីដេអូចែករំលែកថ្មីៗជាបន្តបន្ទាប់ទៀតបងប្អូនគ្រាន់តែចុចពាក្យ Subscribe និងដាក់សញ្ញារូបកណ្ដឹងនោះជាការស្រេចលំដាប់ខេត្តទី5ដែលមានចំនួនប្រជាជនច្រើនជាងគេនៅប្រទេសកម្ពុជាគឺខេត្តបាត់ដំបងដែលមានចំនួនប្រជាជនសរុប 9,857,000 នាក់ដែលស្ថិតនៅឆ្នាំ2019ខេត្តបាត់ដំបងគឺជាខេត្តមួយនៅភាគពាយ័ព្យនៃព្រះរាជាណាចក្រកម្ពុជាខេត្តបាត់ដំបងមានទីប្រជុំជនធំនៅក្រុងបាត់ដំបងខេត្តបាត់ដំបងមានព្រំប្រទល់ខាងជើងជាប់នឹងខេត្តបន្ទាយមានជ័យខាងកើតជាប់នឹងខេត្តសៀមរាបជាមួយនឹងទន្លេសាបខាងត្បូងជាប់ខេត្តពោធិ៍សាត់ខាងលិចជាប់ខេត្តប៉ៃលិននិងខេត្តចន្ទបុរីនៃប្រទេសថៃសម្រាប់ការធ្វើដំណើរផ្លូវគោកពីរាជធានីភ្នំពេញទៅខេត្តបាត់ដំបងគឺតាមផ្លូវជាតិលេខ5ដោយមានចម្ងាយប្រមាណ291គីឡូម៉ែត្រហើយផ្លូវនេះដែរគេក្រាលដោយកៅស៊ូដែលបង្កលក្ខណៈងាយស្រួលក្នុងការធ្វើដំណើរលំដាប់លេខរៀងទី4ដែលមានប្រជាជនច្រើនជាងគេគឺខេត្តសៀមរាបដែលមានប្រជាជនសរុបរហូតដល់16,500នាក់ហើយខេត្តសៀមរាបនេះដែរមានទីតាំងស្ថិតនៅភាគពាយ័ព្យនៃប្រទេសកម្ពុជាដែលមានទីតាំងស្ថិតនៅក្បែរបឹងទន្លេសាបទីរួមខេត្តគឺក្រុងសៀមរាបខេត្តនេះជាតំបន់ទេសចរណ៍ដ៏សំខាន់របស់ប្រទេសកម្ពុជាដោយសារខេត្តនេះមានប្រាសាទអង្គរវត្តដ៏ល្បីល្បាញនិងប្រាសាទបុរាណដទៃទៀតជាច្រើនថ្មីៗនេះក្រុងសៀមរាបកំពុងប្រែក្លាយរូបរាងជាក្រុងទំនើបតាមកំណើនសណ្ឋាគារភោជនីយដ្ឋានហាងលក់ទំនិញជាដើមដែលបម្រើឲ្យវិស័យទេសចរណ៍ខេត្តសៀមរាបជាខេត្តមួយស្ថិតនៅតំបន់ពាយ័ព្យនៃប្រទេសកម្ពុជាដែលធ្វើដំណើរតាមផ្លូវជាតិលេខ6ដែលមានចម្ងាយប្រមាណ314គីឡូម៉ែត្រពីរាជធានីភ្នំពេញមានព្រំប្រទល់ខាងកើតជាប់ខេត្តកំពង់ធំនិងខេត្តព្រះវិហារខាងលិចជាប់ខេត្តបន្ទាយមានជ័យខាងជើងជាប់ខេត្តឧត្តរមានជ័យនិងព្រះវិហារនិងខាងត្បូងជាប់ខេត្តបាត់ដំបងនិងបឹងទន្លេសាបព្រំប្រទល់ជាប់បឹងទន្លេសាបមានប្រវែងចំនួន82គីឡូម៉ែត្រដែលស្ថិតនៅស្រុកជីក្រែងស្រុកសូនិគមស្រុកប្រាសានបាកងស្រុកសៀមរាបស្រុកពួកនិងស្រុកក្រឡាញ់ខេត្តលំដាប់ទី3ដែលមានប្រជាជនច្រើនជាងគេនៅប្រទេសកម្ពុជាគឺខេត្តព្រៃវែងដែលមានប្រជាជនសរុបរហូតដល់ 1,057,000 នាក់ខេត្តព្រៃវែងមានតំបន់ទេសចរវប្បធម៌តំបន់ទេសចរធម្មជាតិនិងតំបន់ទេសចរកែច្នៃមួយចំនួនដែលអាចទាក់ទាញភ្ញៀវក្នុងស្រុកភ្ញៀវមកពីខេត្តក្រុងផ្សេងៗនិងភ្ញៀវទេសចរបរទេសរាល់ឆ្នាំខេត្តព្រៃវែងទទួលដីភក់ដែលទន្លេស្ទឹងនិងព្រែកមួយចំនួននាំយកមកចាក់ក្នុងស្រែចម្ការនានានៅរដូវវស្សាដូច្នេះហើយទើបធ្វើឲ្យតំបន់នេះមានជីជាតិល្អងាយស្រួលក្នុងការដាំស្រូវនិងដំណាំផ្សេងៗនៅវិស័យកសិកម្មនិងប្រមូលជលផលផ្សេងៗខេត្តនេះត្រូវបានទទួលស្គាល់ជាទូទៅថាជាខ្សែក្រវ៉ាត់បៃតងធំនៃប្រទេសកម្ពុជាធនធានជាតិសំខាន់ជាងគេរបស់ខេត្តព្រៃវែងគឺស្រូវតែខេត្តនេះចូលរួមចំនួន 10% នៃផលិតផលស្រូវសរុបរបស់ប្រទេសលើសពីនេះទៀតប្រជាកសិករនៅក្នុងខេត្តព្រៃវែងក៏ប្រមូលផលថ្នាំជក់សណ្ដែកបាយស្ករអំពៅកោត្នោតដំឡូងឈើដំឡូងមីឬដំឡូងបារាំងល្ងនិងផ្លែឈើច្រើនប្រភេទទៀតដូចជាដូងស្វាយចន្ទីដើម្បីទៅដល់ខេត្តព្រៃវែងយើងអាចធ្វើដំណើរតាមផ្លូវជាតិលេខ1ដែលមានប្រវែងប្រមាណ90គីឡូម៉ែត្រពីរាជធានីភ្នំពេញចំណែកឯខេត្តដែលមានចំនួនប្រជាជនច្រើនលំដាប់ទី2នៅប្រទេសកម្ពុជាគឺខេត្តកណ្ដាលដែលមានប្រជាជនសរុបរហូតទៅដល់ 1,195,000 នាក់ខេត្តកណ្ដាលជាខេត្ត
Mui nei prate Kampuchea dai sthan nau paek a khnei nei prate. Chueng chop khaet 2 keu khaet Kampong Cham ning khaet Kampong Chnang. Khang laek chop khaet Kampong Speu. Khang tbong chop khaet Takaeu ning prom pratol prate Vietnam. Ning khang kaet chop chmuoy ning khaet Prey Vaeng. Khaet Kanda mien krong tha krong Ta Khmau da mien chomngai 11 គីឡូម៉ែត្រ ខាង ត្បូង នៃ ភ្នំ ពេញ ជា ជន ខេត្ត កណ្ដាល ភាគ ច្រើន ប្រកប របរ កសិកម្ម ដាំ ដំណាំ ក្រៅ ពី នេះ រដូវ ធ្វើ ស្រែ ពួក គាត់ មាន របរ មួយ ទៀត គឺ របរ ឡើង ត្នោត និង ធ្វើ ស្រូវ ប្រាំង ព្រម ទាំង ដាំ ដំណាំ ផ្សេងៗ ទៀត ដើម្បី គ្រប់ គ្រង ជីវភាព គ្រួសារ របស់ ខ្លួន លំដាប់ ប្រជា ជន ច្រើន ជាង គេ បំផុត នៅ ប្រទេស កម្ពុជា គឺ រាជធានី ភ្នំ ពេញ ដែល ជា បេះដូង នៃ ប្រទេស កម្ពុជា ដែលមានប្រជាជនរហូតដល់ 2,125,000 នាក់ នៅឆ្នាំ 2019 ភ្នំពេញ ជាមជ្ឈមណ្ឌល ធ្វើជំនួញ ពាណិជ្ជកម្ម ឧស្សាហកម្ម និង ជាបណ្ដុំ ការងារ ច្រើន ជាង គេ នៅក្នុង ប្រទេស កម្ពុជា ភ្នំពេញ មាន បណ្ដុំ សំណង់ អគារ ធំៗ ជា ច្រើន រួម ទាំង បញ្ចូល ទីផ្សារ និង ផ្សារ ទំនើប ដែល ធំ ជាង គេ ក្នុង ប្រទេស កម្ពុជា សកលវិទ្យាល័យ ច្រើន ជាង គេ សម្រាប់ សិស្សានុសិស្ស សិក្សា រៀន សូត្រ ប្រលានយន្តហោះ អន្តរជាតិ កំពង់ ផែ ផ្លូវ ទឹក និង កំពង់ ផែ ផ្លូវ គោក សម្រាប់ គ្រប់គ្រង ការ ដឹក ជញ្ជូន និង ផ្ទុក ទំនិញ ផ្សេងៗ និង កន្លែង ទេសចរ ដែល ទាក់ទាញ ភ្ញៀវ ជាតិ អន្តរជាតិ បាន ច្រើន លំដាប់ ទី 2 បន្ទាប់ ពី ក្រុង សៀម រាប វីដេអូ កាត់ ខ្ញុំ នឹង បង្ហាញ អំពី ខេត្ត ទាំង 5 ដែល មាន ចំនួន ប្រជាជន តិច ជាង គេ នៅ ប្រទេស កម្ពុជា បាទ សូម អរគុណ និង សូម គោរព លា